ការប្រកួតកីឡាតៃក្វាន់ដូជ្រើសរើសជើងឯកតៃក្វាន់ដូ WT ថ្នាក់ជាតិឆ្នាំ2019ត្រូវបានបិទបញ្ចប់ជាស្ថាពរហើយកាលពីរសៀលថ្ងៃទី15ខែតុលាឆ្នាំ2019នាសាលវឹកហាត់នៃអគារប៊ូយ៉ុងក្នុងពហុកីឡដ្ឋានជាតិភ្នំពេញអគ្គលេខាធិការរបស់ខេមរៈសហព័ន្ធកីឡាតៃក្វាន់ដូ WT លោកគង់សក្តិដាបានឲ្យដឹងថាការប្រកួតកីឡាតៃក្វាន់ដូជ្រើសរើសជើងឯកតៃក្វាន់ដូ WT ថ្នាក់ជាតិឆ្នាំ2019នេះមានសមាគមក្លឹបចំនួន26ចូលរួមប្រកួតដោយក្នុងនោះសមាគមក្លឹបនៅរាជធានីភ្នំពេញចំនួន20និងសមាគមមកពីបណ្ដាខេត្តចំនួន6ទៀតចូលរួមនិងមានប្រតិភូគ្រូបង្វឹកកីឡាករកីឡាការិនីសរុបចំនួន173នាក់ក្នុងនោះរួមមានប្រតិភូគ្រូបង្វឹកចំនួន53នាក់កីឡាករចំនួន74នាក់និងកីឡាការិនីចំនួន46នាក់យោងតាមសម្ដីឆ្លើយតបដោយផ្ទាល់ពីលោកគង់សក្តិដាឆ្នាំ2019នេះសហព័ន្ធបានដាក់វិញ្ញាសាប្រកួតចំនួន21មានមេគុណចំនួន6និងវិញ្ញាសាប្រយុទ្ធចំនួន15ចំពោះការប្រកួតកីឡាតៃក្វាន់ដូជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2019នេះមានរយៈពេលចំនួន4ថ្ងៃគឺចាប់ពីថ្ងៃទី12ដល់ថ្ងៃទី15ខែតុលាឆ្នាំ2019ហើយកីឡាករកីឡាការិនីដែលអាចមានសិទ្ធិចូលប្រកួតបានគឺចាប់ពីកម្រិតខ្សែក្រវ៉ាត់ខ្មៅឡើងទៅយើងមានការថតចុះបន្តិចបន្តួចដោយសហព័ន្ធកំណត់យកតែខ្សែក្រវ៉ាត់ខ្មៅដើម្បីចូលរួមប្រកួតប៉ុន្តែខ្សែក្រវ៉ាត់ក្រហមមានសិទ្ធិចូលរួមប្រកួតដែរដោយសហព័ន្ធធ្វើការធ្វើតេស្តពិសេសមួយដើម្បីឲ្យគាត់មានសិទ្ធិចូលរួមប្រកួតជើងឯកទេសបានប៉ុន្តែឆ្នាំនេះយើងកំណត់តែខ្សែក្រវ៉ាត់ខ្មៅមានសិទ្ធិចូលរួមប្រកួតក្នុងឆ្នាំនេះយើងមាន21វិញ្ញាសាបាទមេគុណ6ហើយប្រយុទ្ធ15វិញ្ញាសាក្នុងឆ្នាំនេះកីឡាការិនីមានការកើនឡើងជាងឆ្នាំទៅមិញសហព័ន្ធបានជ្រើសនិងបានផ្សព្វផ្សាយទៅតាមខេត្តឲ្យគាត់ទទួលកីឡាករនិងកីឡាការិនីដើម្បីហ្វឹកហាត់ជាពិសេសកីឡាការិនីបានច្រើនដើម្បីចូលរួមប្រកួតជើងឯកដោយសារឥឡូវតៃក្វាន់ដូធ្វើការអាប់ដេតច្រើនដូចជាបច្ចេកទេសដល់យើងប្រើ sensor ពីច្រើនប្រើ sensor បច្ចេកទេសទាំងអស់អញ្ចឹងបានផ្សព្វផ្សាយឲ្យជូនគាត់ឲ្យបានដឹងហើយចូលរួមការប្រកួតលើកនេះបាទទីចុងក្រោយខ្ញុំសូមអរគុណដល់ក្រសួងអប់រំយុវជននិងកីឡាហើយគណៈកម្មការជាតិអូឡ িম ពិកហើយខំសុកដែលបានជួយឧបត្ថម្ភក្នុងការប្រកួតជើងឯកហើយឧបត្ថម្ភដល់ការជ្រើសកីឡាករកីឡាការិនីដើម្បីស្ពោះទៅស៊ីហ្គេមនៅប្រទេសហ្វីលីពីននៅខាងមុខនេះបាទសូមអរគុណច្រើនសូមបញ្ជាក់ថាឆ្លងកាត់ការប្រកួតរយៈពេល4ថ្ងៃពេញនៃការប្រកួតកីឡាតៃក្វាន់ដូជ្រើសរើសជើងឯកតៃក្វាន់ដូ WT ថ្នាក់ជាតិឆ្នាំ2019ចំណាត់ថ្នាក់លេខ1បានទៅលើក្លឹបតៃក្វាន់ដូ WT ក្រសួងមហាផ្ទៃដោយមានមេដាយមាសចំនួន4គ្រឿងមេដាយប្រាក់ចំនួន1គ្រឿងនិងមេដាយសំរឹទ្ធចំនួន1គ្រឿងសរុបចំនួន6គ្រឿងចំណាត់ថ្នាក់លេខ2បានទៅលើក្លឹបតៃក្វាន់ដូ WT ខេត្តបាត់ដំបងដោយមានមេដាយមាសចំនួន4គ្រឿងមេដាយប្រាក់ចំនួន1គ្រឿងសរុបចំនួន5គ្រឿងនិងចំណាត់ថ្នាក់លេខ3បានទៅលើក្លឹបតៃក្វាន់ដូមិត្តភាពដែលមានមេដាយមាសចំនួន3គ្រឿងមេដាយប្រាក់ចំនួន2គ្រឿងនិងមេដាយសំរឹទ្ធចំនួន2គ្រឿងសរុបចំនួន7គ្រឿង